វីដេអូនេះខ្ញុំចង់ធ្វើចែករំលែកទៅឲ្យបងប្អូនខ្មែរយើងដែលគាត់ធ្វើកសិកម្មជាពិសេសដាំបន្លែជាពិសេសខាងកំពង់ចាមស្រុកខ្ញុំណាអ្នកនាងពីច្រើនខាងស្រុកខ្ញុំឥឡូវគឺគាត់ដាំបន្លែតែពីច្រើនបន្លែគាត់ខ្លះអត់សូវល្អអញ្ចឹងអញ្ចឹងខ្ញុំចង់និយាយពីបបិសាដែលខ្ញុំដាំបន្លែនៅកែនេះអ្នកនាងណាឯងតែចេះពីច្រើននៅកែពីច្រើនមានហោស៊ូចេះដោយសារតែខែតិចតិចខ្លាំងអញ្ចឹងហោស៊ូនេះគឺធ្វើសម្រាប់តែដាំខែតិចអីអញ្ចឹងដោយសារតែនៅកែនេះខែរដូវដែលក្តៅខ្លាំងគឺខែ6ខែ7ខែ8ខែនេះគឺក្តៅខ្លាំងមែនតើអ្នកនាងអញ្ចឹងពេលដែលក្តៅខ្លាំងយើងដាំនៅក្នុងហោស៊ូនេះវាល្អហើយប៉ុន្តែតែគេគាត់មានដីដាំនៅខាងក្រៅអញ្ចឹងបងប្អូនអ្នកនាងប៉ុន្តែនៅពេលគាត់ដាំនៅខាងក្រៅហ្នឹងដាំអត់ល្អអ្នកនាងដោយសារអីវាលំជាមួយនឹងទឹកភ្លៀងវាដក់ជាមួយនឹងទឹកភ្លៀងហើយធ្វើឲ្យដើមវាងាប់ប្លាយវាលួយស្លឹកខូចទៅកៅស៊ីអត់ល្អទេអ្នកនាងអញ្ចឹងនៅពេលដែលគាត់ដាំនៅក្នុងហោស៊ូនេះអ្នកនាងចុងខែនេះឥឡូវក្តៅខ្លាំងប៉ុន្តែតិចទៀតពេលចូលដល់ពាក់កណ្ដាលខែ8លែងសូវក្តៅខ្លាំងអ្នកនាងគាត់ខែ8ទៅវាចាប់តាមចូលរដូវរំហើយអញ្ចឹងប្លាយនៅក្នុងហោស៊ូនេះគឺល្អអ្នកនាងហើយប្លាយដែលដាំនៅខាងក្រៅអ្នកនាងតែបាន2ទៅ3ដងគឺខូចកាត់ចោលហ្មងនេះទៅគាត់ដាំនៅខាងក្រៅពីចិត្តគឺខាតអញ្ចឹងនៅក្នុងហោស៊ូនេះដាំរយៈពេល1ឆ្នាំអ្នកនាង1ឆ្នាំប្រហែលកាត់ចោលអញ្ចឹងនេះប្លាយគេគឺល្អខ្លាំងមែនតើអ្នកនាងអញ្ចឹងអ្នកនាងនេះប្លាយសម្រាប់ដាំខែក្តៅប៉ុន្តែដាំម្ដងនេះតទៅដល់ឆ្នាំក្រោយបានកាត់តទៅដល់ខែ6ខែ7បានកាត់ឆ្នាំក្រោយអញ្ចឹងអញ្ចឹង1ឆ្នាំប្លាយនេះគេគេមួយឆ្នាំគេកាត់សម្រាប់ទៅនៅខាងក្រៅវិញបែរបានតែ2ទៅ3ដងអ្នកនាងគឺខូចនិយាយថាអីវាលំជាមួយនឹងទឹកភ្លៀងអញ្ចឹងខ្ញុំចង់បើសិនជាបងប្អូនខ្មែរយើងសម្រាប់គាត់ដាំប្លាយនៅខ្មែរដាំពីចន្លោះខាងខ្ញុំមានមួយមួយដល់ផ្ទះអញ្ចឹងបងប្អូនអ្នកពុកម៉ែបងប្អូនអ្នកដែលគាត់មានលទ្ធភាពអាចធ្វើហោស៊ូចេះបានណាអ្នកនាងព្រោះឯនៅខ្មែរយើងក្តៅក្រត់ក្រៅខ្លាំងតិចក្រត់ស្ាក់ខ្លាំងតែអញ្ចឹងអាចធ្វើហោស៊ូនេះដើម្បីការពារទឹកភ្លៀងកុំឲ្យមួយភ្លៀងមកត្រូវជាមួយនឹងដំណាំយើងវាអាចនឹងដក់ទឹកឬមួយក៏វាលំជាមួយទឹកភ្លៀងតែវាមានកៅស៊ីស្លឹកប្លាយយើងអញ្ចឹងវាអត់ល្អអ្នកនាងនេះប្លាយគេល្អខ្លាំងមែនតើអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងធ្វើហោស៊ូចេះអ្នកនាងប៉ុន្តែមិនអាចចាំបាំងនាងសងខាងចេះបងប្អូនអ្នកនាងចាំមើលនេះបងប្អូនអរគ្នាមិនចាំបាំងនាងចេះណាមាននាងចេះបងប្អូនអរគ្នាណានាងអានាងនេះដូចថាតែគេធ្វើអញ្ចឹងដើម្បីការពីតិចខ្លាំងនៅពេលដែលខែតិចខែ11 12ខែ1ខែ2គឺចាប់ដល់តិចខ្លាំងបើយើងអត់បាត់អាហ្នឹងទេវាអាចនឹងកកកទៅស្លឹកយើងវាអាចនឹងលួយអញ្ចឹងសម្រាប់ទៅនៅក្រេគេធ្វើបាត់អាហ្នឹងដើម្បីការពីកុំឲ្យតិចខ្លាំងទៅវាកកឲ្យមានតកនេះដល់ពេលដល់ខែតិចទៅគេនឹងតម្លាក់នេះចុះក្រោមអរគ្នាណាតម្លាក់ហ្នឹងតម្លាក់ចុះក្រោមហើយវានឹងបាត់ហប់ឆ្ងងអរគ្នាអត់សូវចេះអីហើយជាមួយនឹងនេះគេមានរបៀបវីដេអូចេះបងប្អូនអរគ្នាអានេះគេហ៊ីសយូគាត់ហ៊ីសយូសម្រាប់យើងបាញ់សម្រាប់យើងបាញ់គាត់អត់មានវិបត្តិស្ពីតថងឬក៏ស្ពីអីដាក់បាញ់នេះគាត់ហ៊ីសយូអញ្ចឹងគាត់បើកតែម៉ូទ័រមកគឺគាត់លីទៅឆ្នាំហើយដាក់បាញ់ហើយសម្រាប់នេះខាងលើនេះវិញតជាមួយនឹងសយូទឹកអ្នកនរគ្នាណាសយូទឹកនេះនៅពេលដែលរីសាអីមានគាត់តខាងលើអញ្ចឹងវាមានតែកូនកូនយូអញ្ចឹងអ្នកនរគ្នាណាយូអញ្ចឹងអញ្ចឹងគាត់តហ្នឹងមកដើម្បីពេលគាត់បើកទឹកមកវាបាញ់ពេញរោងអ្នកនរគ្នាណាហើយចំពោះរីសាអីអំពូលនេះរីសាទៅចូលដល់ខែតិចវាលងឹតអញ្ចឹងគាត់ទៅឯអំពូលហ្នឹងអ្នកនរគ្នានៅពេលដែលខែតិចយកបើកទៅឲ្យគេនឹងវាអាចនឹងផ្កាអ្នកនរគ្នាហើយសម្រាប់អ្នកនេះគឺញ៉ាំឆ្ងាញ់ណាបងប្អូនអ្នកនរញ៉ាំជាមួយនឹងសាច់អាំងហើយប្លាយវាល្អខ្លាំងមែនតើបងប្អូនណាអញ្ចឹងវីដេអូនេះមិនមានតែប៉ុណ្្នេះទេបងប្អូនអ្នកនរចាំបងប្អូនណាគាត់អាចមានចំណល់អីអាច comment ក្នុងវីដេអូនេះបានណាបងប្អូនអ្នកនរនឹងឆ្លើយសំណួររបស់បងប្អូន comment